យើងបានដឹងហើយកាលពីមុននៅក្នុងតំបន់នោះគឺថាមានក្រុមមួយដ៏ធំដែលមានឈ្មោះថាមូកិនក្រុមនោះធំខ្លាំងមែនទែនមានសមាជិកច្រើនខ្លាំងណាស់ដឹកនាំដោយខូអាខូមិត្តភក្តិរបស់គេម្នាក់ទេមានឈ្មោះថាស៊ូខូម៉ូនាំទៅដោយខូប្រាហើយនឹងយ៉ាងម៉ូតូនឹងឯងក្រុមរបស់គេសមាជិកច្រើនខ្លាំងមែនទែនជើងខ្លាំងគឺថាមានថប់ទាំង4ទាំង5ហ្នឹងណាអំណាចរបស់គេនៅក្នុងតំបន់នោះគឺថាធំខ្លាំងមែនទែនគ្មានណាគេហ៊ានទេប៉ុន្តែអ្នកដែលហ៊ាននោះគឺមាន2នាក់គឺជាបងប្អូនអាម៉ាមីយៈនឹងឯងគឺអាម៉ាមីយៈម៉ាសាគីហើយនិងម្នាក់ទៀតគឺជាអាម៉ាមីយៈហេរ៉ូតូនឹងឯងគ្នាយើងដឹងហើយមែនទេបងប្អូនរបស់គេទាំងអស់គឺមាន3នាក់ប៉ុន្តែឥឡូវនេះយើងឃើញតែ2នាក់ទេនៅក្នុងដើមសាច់រឿងដំបូងគឺមាន2នាក់នឹងឯងគឺថាអត់ខ្លាចជាមួយនឹងមូកេនទេបងប្អូនអាម៉ាមីយៈបុកទៅកន្លែងរបស់មូកេនតែម្ដងគ្មានខ្លាចអីសំបីតែបន្តិចទេហើយសមាជិករបស់មូកេនប្រហែលជា100 200នាក់ឃើញឆាត់ច្រើនខ្លាំងមែនទែនដូចសមោចខ្មៅអញ្ចឹងណាគ្មានទេបងប្អូនអាម៉ាមីយៈចូលទៅដាក់តែម្ដងមកដកយកដកយកហក់ធាក់វុបវុបប៉ងប៉ងប៉ងផឹងចូលមកសមាជិកគេគេធម្មតាហ្នឹងណាមិនអាចទប់ទល់ជាមួយនឹងពីរនាក់ហ្នឹងបានទេគឺថាពីរនាក់វាយឡើងរៀបតែម្ដងបន្ទាប់ពីមកក៏បានជួបជាមួយនឹងសមាជិកកោរបស់ក្រុមមូកេនពួកគេក៏បានប៉ះគ្នាតែម្ដងហើយបន្ទាប់ពីប៉ះគ្នាហើយហើយក្រុមរបស់មូកេនគឺថាចាប់ផ្ដើមបែកឆ្ងាយដោយហេតុផលមួយចំនួនយើងមិនទាន់ដឹងទេហើយចំណែកបងប្អូនអាម៉ាមីយ៉ាវិញក៏បាត់ខ្លួនមិនឃើញវត្តមានដែរហើយបន្ទាប់ពីនោះមកនៅក្នុងតំបន់ហ្នឹងគឺចាប់ផ្ដើមកកើតកំណើតក្រុមទាំង5កើតឡើងមកតែម្ដងគឺជា SWORD ហ្នឹងណាគឺយើងគឺក្រុមទាំង5គ្រប់គ្រងកន្លែងផ្សេងគ្នានៅក្នុងតំបន់ហ្នឹងដែលផ្គុំអក្សរចូលគ្នាទៅគឺថាស្មើនឹងពាក្យ SWOT ហ្នឹងឯងអក្សរ O គឺស្មើនឹងសាលារៀនអូយ៉ាហើយនៅពេលដែលយើងលើឈ្មោះសាលារៀនអូយ៉ាយើងដឹកឃើញណាគេមុនគេប្រកាសជាម៉ូរីយ៉ាម៉ាហើយនឹងថូដូរ៉ូគីអីមែនទេគឺថាពីរនាក់ហ្នឹងថប់នៅក្នុងសាលារៀនតែម្ដងហើយសាលារៀនប្រកបទៅដោយជីវធម៌ប្រកបទៅដោយការរៀនសូត្រខ្លាំងមែនទែននៅក្នុងសាលារៀនគឺថាគ្មានគ្រូទេ គ្មានគ្រូទេសត្វតែម៉ាហ្វៀអ្នកលេងហើយនឹងជើងខ្លាំងនៅក្នុងហ្នឹងតែម្ដងដឹកនាំដោយម៉ូរីយ៉ាម៉ារបស់យើងបរោះដែលខ្លាំងជាងគេនៅក្នុងសាលារៀនអូយ៉ាហ្នឹងហើយដៃឆ្វេងរបស់គេមានឈ្មោះថាហ្វូរីយ៉ាអ៊ីតូហើយចំណែកដៃស្ដាំមកបែកតងោលនេះគេមានឈ្មោះថាខូតារ៉ូគឺជាដៃឆ្វេងដៃស្ដាំរបស់ម៉ូរីយ៉ាម៉ាណាក៏យើងហើយនៅក្នុងហ្នឹងក៏មិនអន់មិនអន់ដែរក៏មានជើងខ្លាំងផ្សេងផ្សេងទៀតនៅក្នុងសាលារៀនហ្នឹងដូចគ្នាងាកទៅកាន់អក្សរ W វិញគឺជាក្រុម Virus Call គឺជាក្រុមដែលការពារនារីរីគឺជាក្រុមចេញប្រឡាយពេកយកពណ៌សឈុតសម្លៀកបំពាក់សមើលទៅពីស្អាតបាតខ្លាំងមែនទែននៅក្នុងក្រុមរបស់គេគឺថាបើស្វែកស្វែកលយលយណាមេក្រុមរបស់គេមានឈ្មោះថា Rocky គឺជាមនុស្សម្នាក់ដែលចាត់ការសត្រូវដោយស្នាមញញឹមរបស់គេអញ្ចឹងណាហើយកូនចៅរបស់គេនាំមកដោយខូប៊ីតូអាយសាវ៉ាហើយនិងកូនចៅរបស់គេផ្សេងៗទៀតណាខ្សែតែជើងខ្លាំងដូចគ្នាងាកមកកាន់អក្សរ O វិញគឺជាក្រុមរបស់ Road Boy ក្រុមរបស់គេហ្នឹងគឺថាដូចជា free jumping free running អីអញ្ចឹងបកកែលូតបកកែផ្លោះនៅលើអាគារខ្លាំងមែនតើមេក្រុមរបស់គេមានឈ្មោះថា Smoky នាំមកដោយកូនចៅរបស់គេដែលមានឈ្មោះថា Takeshi Shion ហើយនិង P នឹងឯងពេលគ្នារបស់គេគឺថាបកកែខ្លាំងមែនតើខាងលោតផ្លោះលើអាគារដោយអត់មានបានប្រាប់ហ្នឹងគឺថាលោតផ្លោះ free jumping free running អីអញ្ចឹងណាពិតជាលឿនលឿនខ្លាំងណាស់ងាកមកកាន់អក្សរ D វិញគឺជាគ្រួសារដៅរម៉ាក់ក្រុមហ្នឹងគឺថាក៏មិនអន់ដែរពាក់ជុតក្រហមទាំងអស់តែម្ដងពួកគេចេញទៅប្រឡាយសត្រូវដោយភ្លេងរបស់គេគូស្គរទុងតាំងទុងតាំងហ្នឹងណាមេក្រុមរបស់គេមានឈ្មោះថាហ៊ីវកាអាប៉ែហ្នឹងគឺថាហៅខ្លាំងមែនតើកាយខ្លាំងមែនតើនាំមកដោយកូនចៅរបស់គេអូខ្ជូហើយនិងសាខ្ជូហ្នឹងឯងចំណែកអក្សរចុងក្រោយគឺជាអក្សរ S គឺជា Sangno The Sangno Association គឺជាក្រុមរបស់ Sangno ណាគឺយើងដឹកនាំដោយ Cobra គឺជាសមាជិកចាស់របស់ Muken ធ្វើដែររបស់គេហ៊ីតខ្លាំងណាស់ជាមួយមិត្តភក្តិរបស់គេម្នាក់ទៀតយ៉ាងម៉ូតូក៏ជាសមាជិកចាស់របស់ Muken ដែរហើយមិត្តភក្តិម្នាក់ទៀតដែលមានឈ្មោះថា Noboru ស្រែជើងខ្លាំងជើងខ្លាំងនាំមកដោយដាន់ Tetsu ហើយនឹងជាហារូនឹងឯងពួកគេគឺថាមានគោលដៅតែមួយការពារទីក្រុងនឹងឯងពួកគេព្រមចាត់ការគ្រប់ពេលវេលាតែម្ដងនៅពេលអាណាគេមកញ៉ៃញ៉ៃទីក្រុងអីចឹងគឺថាត្រូវបោះពួកគេហើយពួកគេគឺជាអ្នកការពារទីក្រុងនឹងឯងហើយធ្វើដៃរបស់សាំងនោះគឺថាគ្មានចាញ់អាណាគេទេធ្វើដៃអាចនិយាយបានថាសឹងតែលើគេឬក៏ប្រហាក់ប្រហែលក្រុមទាំងអស់តែម្ដងមិនចាញ់គេនោះទេនៅពេលដែលក្រុមសាំងនោះអង្គុយនិយាយគ្នារឿងម៉ូតូរឿងអីចឹងក្រុមរបស់ពួកគេគឺថាចូលចិត្តលេងម៉ូតូលេងអីខ្លាំងមែនតើអាម៉ូតូធំធំពួកលក្ខណៈ Vespa West អីហ្នឹងពួកគេចូលចិត្តខ្លាំងមែនតើនៅពេលนั้นក៏បានឃើញ Noboru ចេញមក Noboru ទៅចេញពីពន្ធនាគារដើរចេញមកពពួកគេដើរទៅរក Noboru ក៏ស្រាប់តែមានពណ៌ឯងគេគេមកបាំងផ្លូវតែម្ដងគឺថាពណ៌ឯងចង់រករឿងចឹងមានណាប៉ះជាមួយនឹងយ៉ាម៉ូតូយ៉ាម៉ូតូឲ្យតែម្ដងបោកក្បាលម៉ងហើយបន្តមកគ្មានទេពណ៌ឯងមកទាំងក្រុមតែម្ដងចាត់ការតែកាន់ក្រុមសាំងណោណាគឺយើងប៉ុន្តែមានណាក្រុមសាំងណោក៏បានចាត់ការតែម្ដងមកដកយកដកយកពេញណាពេញនៃក្រុមរបស់គេតិចទេប៉ុន្តែពណ៌ឯងនឹងច្រើនប៉ុន្តែគ្មានទេគ្នាយើងដាក់យកដាក់យកខូប្រាឯងហ្នឹងគឺថាកណ្ដាប់ដៃរបស់គាត់ដាក់ប៉ាំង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 តែម្ដងមកហ៊ីតខ្លាំងមែនទែនអានេះគ្រាន់តែការចាប់ផ្ដើមលើកទី1ណាគឺយើងវាយលើកទី1ក្នុងសាច់រឿងហ្នឹងយ៉ាងម៉ូតូអីហ្នឹងគឺថារំចាស់ជើងមកគេធ្ងន់ធ្ងរខ្លាំងមែនទែនមកទាត់យកទាត់យកទាត់ពណ៌ឯងទាត់កូនឆ្កែចឹងណាគ្នាយើងមកដាក់ដួដួដួហ្មងរឿងជប៉ុនណាមិនដឹងប៉ុន្តែរឿងជប៉ុន high and low នេះគឺថាវាយគ្នាហ៊ីតខ្លាំងមែនទែនដល់ពេលដែលចាត់ការពណ៌ឯងគេគេហ្នឹងឲ្យពួកគេក៏បានមកអង្គុយហាងណៅមេហាងណៅមេគឺជាហាងប្រចាំរបស់ពួកគេមកអង្គុយលេងមកញ៉ាំស្រាលេងឬក៏និយាយគ្នាអីអញ្ចឹងណាខូប្រាក៏បាននិយាយថាទូនីតិការពេលទីក្រុងគឺជារបស់យើងចាត់ការជាមួយពួកវាអត់បញ្ហាទេប៉ុន្តែបើសិនជាពួកយើងប៉ះជាមួយនឹងពួកគេប្រកាសជាយ៉ាប់ជាមិនខានទេឲ្យពួកគេដែលគេសម្ដែងគឺជាក្រុម SWORD ទាំង4ទាំង5ទៀតណាមានសាលារៀនអូយ៉ាមាន Virus Call មាន Root Boy មាន Daruma អីហ្នឹងគឺថាពិតជាពិបាកមែនដោយសារតែពួកគេនៅក្នុងតំបន់រៀងៗខ្លួនក៏ដូចជាកាន់កាត់តំបន់រៀងៗខ្លួនចឹងប៉ុន្តែបើសិនថ្ងៃ ណាមួយគេមិនបានទេប្រកាសជាត្រូវវាយគ្នាជាមិនខាននោះទេនៅក្នុងពេលនោះដែរក៏មានអ្នកទេមកប្រាប់ដាំថាគឺពួកអាក្រុម skipper និងពួកអាក្រុមដែលវាយមុនហ្នឹងអត់ឃើញយើងគឺថាវាលើកគ្នារបស់វាមកច្រើនខ្លាំងមែនទែនដើម្បីមកចាត់ការជាមួយនឹងសាំងណកសងសឹកតែម្ដងខូប្រាក៏ថាមិនឲ្យពួកវាមកវាយកន្លែងហ្នឹងទេដោយសារកន្លែងហ្នឹងគឺជាទីប្រជុំជនអីចឹងមនុស្សនៅច្រើនអញ្ចឹងខូប្រាក៏បានបញ្ឆោតឲ្យពួកវាទៅកន្លែងមួយផ្សេងទៀតដើម្បីងាយស្រួលក្នុងការចាត់ការអីចឹងពួកវាក៏បានដេញតាមទៅគ្មានទេនៅពេលដែលក្រុមសាំងណកចាត់ការពិតមែនណាគឺថា hit ខ្លាំងមែនទែន hit ជាអំបញ្ញមែនទេខូប្រាគឺថាក្បាច់មកគេបកលុកខ្លាំងមែនទេបកលុកគូត្រូវណាលុកហើយគូថាដាក់យកដាក់យកពួកឯងត្រូវមួយមួយឡើងទួតែម្ដងចំណាយយ៉ាងមកតវិញដឹងស្រាប់គឺថារន្ទះជើងមកគេធុនធុនខ្លាំងមែនទែនម៉ែមួយជើងមួយជើងណាពួកឯងឡើងហាហាតែម្ដងសុំមួយតដៃគឺថាយ៉ាងមកតតដល់ជាពីដល់ពួកឯងទៅម៉ងម៉ងនិយាយពីថាជាតិខ្លាំងមែនតើចាក់ការមកស្ទូបងឯងជា100នាក់ដេកខ្ទេចតែម្ដងមិនអាចយកឈ្នះក្រុមសាំងនោះបានទេហើយសាច់រឿងក៏បានលេង flashback ទៅកាន់មួយខែមុននិយាយអំពីជាហារ៉ូដែលកាលពីមុនគេក៏ធ្លាប់ទៅរៀននៅក្នុងសាលារៀនអូយ៉ាដែរប៉ុន្តែមិនដឹងថាទៅរៀនអីនោះទេដោយសារតែសាលារៀនហ្នឹងគឺថាគ្មានគ្រូទេមានតែសិស្សម៉ាហ្វៀអ្នកលេងអីអញ្ចឹងណានៅពេញហ្នឹងហើយគេត្រូវបានសិស្សសាលារៀនអូយ៉ាដេញវាយពេញណាពេញនៅទៅដល់រត់ចូលឡើងចូលឡើងក៏បានចូលទៅក្នុងទឹកដីរបស់សាំងណកសិស្សសាលាអូយ៉ាជាង20នាក់ក៏បានរត់ចូលទៅក្នុងនោះដូចគ្នាដើម្បីដេញតាមជាហារ៉ូហើយយើងកាន់មកកាន់សាលារៀនអូយ៉ាបន្តិចគឺថាសាលារៀនហ្នឹងដោយ admin បានប្រាប់ចឹងគឺជាសាលារៀនមួយដែលនិយាយបានថាគឺសិស្សក្មេងពៀលម្នាក់លេងម៉ាហ្វៀពេញណាពេញណីតែម្ដងគឺជាសិស្សឈាមរាវកំសួររឿងសភៅរឿង3សួរថាដំបងនៅកន្លែងណាវិញអាហ្នឹងមិនគេដឹងចឹងបើសិនសួររឿងសភៅរឿង3គឺថាទៅឆ្ងាយតែមកកភ្លាវផ្ងាក្រោយឥឡូវហើយមិនដឹងនោះទេហើយពួកគេទាំងអស់គ្នាតាមតែមនុស្សម្នាក់ទេគឺជាម៉ូរីយ៉ាម៉ាក់របស់យើងនឹងឯងគេគឺជាមនុស្សម្នាក់គាត់ដែលបានរួបរวมសាលារៀនអូយ៉ាហើយគេក៏ជាមនុស្សម្នាក់ដែលខ្លាំងជាងគេនៅក្នុងសាលារៀនហ្នឹងដែរមុននឹងគេធ្វើជាបងធំឬក៏ធ្វើជាមេនៅក្នុងហ្នឹងគេក៏ទទួលការធ្វើតេស្តសាកល្បង100ដៃដែរអរិយបានថាសិស្ស100នាក់មាត់ម៉ូរីយ៉ាម៉ាក់ម្នាក់ឯង100ដៃចឹងណាខ្ញុំមកប៉ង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 ម្នាក់ម្ដៃម្នាក់ម្ដៃម្នាក់ដៃម៉ែម្ដៃចុងក្រោយ100ដៃម៉ូរីយ៉ាម៉ាក់បើយើងអត់មានបញ្ហាអីទេគឺថាចូលបានធម្មតាតែម្ដងហើយមិនត្រឹមតែប៉ុណ្្នឹងទេណាម៉ូរីយ៉ាម៉ាក់វ៉ា100នាក់គឺថយវយឡើងតួនៅកន្លែងហ្នឹងថែមទៀតនេះហើយគឺជាបរិសម្នាក់ដែលខ្លាំងជាងគេក្នុងសាលារៀននឹងគ្មានអ្នកណាគេអាចធ្វើបានដូចជាម៉ូរីយ៉ាម៉ាក់នោះទេគេខ្លាចជាថាវ៉ាន់នៅក្នុងសាលារៀនហ្នឹងបង្កើតអក្សរមួយគឺជាអក្សរអូនៅក្នុង SWOT ទាំង5គ្រប់គ្រងសាលារៀនអូយ៉ាតែម្ដងងាកមកកាន់ជាអារ៉ូព្យាយាមរត់ចូលឡើងចូលឡើងពណ៌ដៃបានដេញតាមពេញណាពេញណីដល់ពេលរត់មកស្ទូគេដៃរត់រួចទេដោយសារតែគ្នារបស់គេច្រើនអញ្ចឹងឡោមពាត់ពេញណាពេញណីតែម្ដងមានណាសេគេក៏បានទីដុំថ្មមួយរៀបដាក់ប៉ុន្តែបានបរិសម្នាក់មកជួយគេចាប់ដៃជាប់គឺយ៉ាងមកមកតនឹងឲ្យគេខកកុំឲ្យមានបញ្ហាអីចឹងប៉ុន្តែដោយសារចិត្តក្តៅរបស់សិស្សសាលារៀនអូយ៉ាមួយចំនួនក៏បានដាក់ប៉ាំងទៅម៉ែមានណាពួកអាយ៉ាមកមកតចិត្តក្តៅក៏បានចាត់ការទៅកាន់ពណ៌ដៃអស់នឹងតែម្ដងមកដាក់យកដាក់យកដាក់យកមកស្ទូពណ៌ដៃហ្នឹងគឺថាដេកខ្ទេចតែម្ដងហើយចង់បញ្ជាក់ថានេះគ្រាន់ជាផ្នែកតូចមួយនៃសាលារៀនអូយ៉ាទេមិនមែនទាំងអស់នោះទេដល់ពេលអាយ៉ាមកមកតវាយហើយក៏បានឃើញថានេះគឺជាសាលារៀនអូយ៉ាអីចឹងដោយសារតែឃើញលះអាវគេមានអារម្មណ៍ថាភ័យខ្លាំងតែដោយសារតែមានរឿងជាមួយនឹងសាលារៀនអូយ៉ាប្រកាសជាមានរឿងធំជាមិនខានទេគេក៏បានដាក់មើលប្រូចចេញពីកន្លែងហ្នឹងទៅនៅពេលដែលគេកំពុងតែរត់គឺថាហ្វូរយ៉ាក៏បានមកដល់កន្លែងហ្នឹងដូចគ្នាបានចាំមុខយ៉ាម៉ូតូច្បាស់តែម្ដងគេចាំច្បាស់ណានៅថ្ងៃស្អែកបន្តមកចេះហារុក៏បានទៅអរគុណយ៉ាម៉ូតូដល់កន្លែងធ្វើម៉ូតូរបស់គេតែម្ដងគេពិតជាអរគុណខ្លាំងតែដោយសារតែការពីម្សិលមិញបានជួយគេឲ្យមូលហេតុដែលគេរកយ៉ាម៉ូតូឃើញដោយសារតែអា logo នៅលើអាទៅគេរកឃើញនឹងឯងគេពិតជាអរគុណខ្លាំងតែហើយគេបាននិយាយថាគេមិនអាចត្រឡប់ទៅសាលារៀនអូយ៉ាបានទៀតនោះទេដោយសារតែគេមានបញ្ហានៅកន្លែងហ្នឹងអីអញ្ចឹងណាដូច្នេះតើអាចបានទេគេសុំយ៉ាម៉ូតូនៅជាមួយនឹងសាំងណុកដែរហើយគេក៏បាននិយាយរៀបរាប់រឿងទាំងអស់ដែលគេនៅក្នុងសាលារៀនអូយ៉ាគឺថាគេចូលរៀនបានថ្ងៃដំបូងទេចូលរៀនពឹបទៅឃើញថាសិស្សមកក្រុមកំពុងតែវាយសិស្សម្នាក់អញ្ចឹងហើយគេឃើញអញ្ចឹងគឺពិតជាទៅភ្នែកខ្លាំងតែដោយសារតែគេគឺជាមនុស្សម្នាក់មិនចូលចិត្តទេអាក្បួនមនុស្សច្រើនវាយគ្នាតិចអញ្ចឹងគឺក៏បានចូលទៅតែម្ដងហើយចូលទៅដូចខ្វះមនុស្សវាយវាយហ្វូរយ៉ាម៉ែដៃឆ្វេងដៃស្ដាំរបស់ម៉ូរីយ៉ាម៉ាក់មានណាមកដៃប៉ាំងទៅទៅមានរឿងអញ្ចឹងតែម្ដងអាហ្នឹងគេហៅថាថ្នាំធ្វើទុកណាម៉ែអត់មានរឿងខ្លួនឯងផងតរឿងជាមួយនឹងគេវាយប៉ះចំមេធំថែមទៀតទៅមានរឿងទាំងអស់ហ្នឹងនឹងឯងយ៉ាងមកមកទៅក៏បានថាមិនអាចចូលបានទេដោយសារតែឯងទៅតែមកពីសាលារៀនអូយ៉ាអីអញ្ចឹងណាបើសិនជាទៅកន្លែងផ្សេងអីអត់បញ្ហាទេប៉ុន្តែបើសិនជាមកជាមួយនឹងសាំងនោះប្រកាសជាមានបញ្ហាជាមិនខានទេដោយសារតែសាំងនោះមិនចង់មានរឿងជាមួយនឹងសាលារៀនអូយ៉ាទេបើសិនជាមានរឿងជាមួយនឹងសាលារៀនអូយ៉ាដូចជាមានរឿងជាមួយនឹងស្វនអញ្ចឹងចេះហារុរៀបចេញទៅយ៉ាងមកមកទៅក៏បាននឹកឃើញដល់មិត្តភក្តិម្នាក់ទៀតដែលមានឈ្មោះថានូបូរុនោះគេមិនចង់ឲ្យរឿងរ៉ាវទាំងអស់កើតឡើងដូចជានូបូរុនោះទេទៅគេបានខត់ចេះហារុហើយនាំចេះហារុទៅជួយជាមួយមិត្តភក្តិរបស់គេទាំងអស់គ្នានៅកន្លែងហាងរបស់ណាអូមីណាដើម្បីសួរទៅកាន់អ្នកទាំងអស់គ្នាថាគួរធ្វើម៉េចហើយសាច់រឿងភាគមួយរបស់យើងនេះក៏ត្រូវបានកាត់ចាប់ទៅត្រឹមនេះដូចគ្នាហ្នឹងហើយអ្នកទាំងអស់គ្នា admin ចេញបានតែមួយថ្ងៃមួយភាគទេបើសិនយ៉ាងណាតើអាចចេញបានពីរភាគឲ្យអញ្ចឹងណាគឺយើងដោយសារតែ admin រវល់ធ្វើនៅក្នុង channel មួយទៀតដែរមួយថ្ងៃមួយភាគមួយថ្ងៃមួយភាគណាគឺយើង4 10ថ្ងៃទេគឺយើងចប់រឿងហ្នឹងហើយយើងចូលទៅកាន់រឿងថ្មីបន្តទៀតណោះហើយថ្ងៃដែរមានវាអត់មានតែប៉ុណ្្នឹងទេចំពោះអ្នកទាំងអស់គ្នាជួបតែនឹងសំណាងល្អនឹងរត់ទូទេមានមកខ្ញុំបាទបៀលសង្ខេបរឿងសូមជម្រាបលា bye bye.